ภาษาខ្មែរមានប្រវត្តិដូចដាច់ចម្លើយភាសាមានមុខងារចំនួន3យ៉ាងគឺសម្រាប់ផ្ដល់និងទទួលព័ត៌មានសម្រាប់សំណើនិងបញ្ជាសម្រាប់សំដែងផ្លូវចិត្តបងតូឡាអត់តន់ចូលមកឥឡូវតូឡានៅចិត្តយើងអត់បងគាត់ចូលអត់បានទេអាចប្រើមួយពីណាមួយមកដើម្បីដល់វេនគាត់ត្រូវនិយាយគាត់និយាយតែខ្ញុំអត់ថាពេលព្រោះយើងមានសល់មួយក្រុមទៀតអ alé ចូលសំណួរទី2ជាសមួយវណ្ណាសំណួរទី2តាមបែបនៃភាសាមានប្រមាណអ្វីខ្លះឃើញអត់សោះឃើញតែនឹងបោះវណ្ណាមុនវណ្ណាចាប់ដើមតាវណ្ណាចាប់ដើមភាសាមានបបបែបភាសាម៉ែគឺភាសាដើមឲ្យមានកំណើតដល់ភាសាច្រើនទៀតក្នុងការវិវត្តរបស់ខ្លួនក្នុងប្រវត្តិសាស្ត្រឧទាហរណ៍អម្បូរខ្មែរមុនជាភាសានៃភាសាខ្មែរភាសាងៀតគឺជាភាសាទាំងឡាយណាដែលបែកចេញមកពីភាសាម៉េជាមួយគ្នាឧទាហរណ៍ភាសានិងភាសាមុនជាទៀតនឹងគ្នាភាសាកំណើតគឺជាភាសាដែលកើតប្រទេសរបស់អ្នកនិយាយឧទាហរណ៍ស្រុកនិយាយភាសាតាំងពីដើមក្តីមកម្ល៉េះចាអញ្ចឹងចំពោះភាសាបន្តទៀតគឺភាសារស់អញ្ចឹងភាសារស់គឺជាភាសាដែលគេប្រើសពថ្ងៃក្នុងការតាក់ទងគ្នាឧទាហរណ៍ភាសាខ្មែរជាភាសារស់ព្រោះពលរដ្ឋកម្ពុជាទូទាំងប្រទេសប្រើភាសានេះអញ្ចឹងមានន័យថាឲ្យតែគាត់រស់នៅក្នុងប្រទេសកម្ពុជាហើយគាត់ជាពលរដ្ឋខ្មែរគឺគាត់ប្រើភាសាខ្មែរដើម្បីប្រាស្រ័យតាក់ទងគ្នាចំពោះភាសាបន្តទៀតគឺភាសាស្លាប់ភាសាស្លាប់ជាភាសាដែលគេពុំយកមកប្រើព្រោះអីវាជាភាសាបុរាណដែលគេប្រើយូរណាស់មកហើយឧទាហរណ៍ភាសាបាលីសំស្ក្រឹតឡាតាំងអញ្ចឹងភាសាបាលីសំស្ក្រឹតហ្នឹងគឺជាភាសាមួយដែលមានភាពលំបាកក្នុងការសិក្សាហើយគេអត់យកមកប្រើទៀតទេរាល់ថ្ងៃនេះគឺភាសាបាលីគេគ្រាន់តែសរសេរនៅក្នុងអត្ថបទអ្វីមួយតែប៉ុណ្ណោះហើយភាសាចុងក្រោយភាសាបន្តទៀតគឺជាភាសាយានភាសាយានជាភាសាដែលប្រជាជាតិណាមួយប្រើជាយានក្នុងការសិក្សាវិជ្ជាផ្សេងផ្សេងឧទាហរណ៍ភាសាខ្មែរជាភាសាយាននៅក្នុងប្រទេសកម្ពុជាអញ្ចឹងនៅក្នុងប្រទេសខ្មែរយើងប្រើភាសាខ្មែរជាភាសាយានដើម្បីសិក្សាមុខវិជ្ជាផ្សេងផ្សេងខ្ញុំសូមលើកឧទាហរណ៍ដើម្បីឲ្យងាយយល់ឧទាហរណ៍យើងសិក្សាមុខវិជ្ជាភាសាអង់គ្លេសអញ្ចឹងគឺយើងឧទាហរណ៍ឃ្លាមួយថា I love you អញ្ចឹងនៅខាងក្រោមអក្សរ I ហ្នឹងយើងប្រកាសជាសរសេរអក្សរខ្មែរដាក់ថា O ដាក់ស្រៈ A និង Y ហើយ love លោដាក់ស្រៈ A និង B ហើយ Y ដាក់ស្រៈ O និង R អញ្ចឹងការដែលយើងសរសេរស៊ីងនៅខាងក្រោមភាសាអង់គ្លេសហ្នឹងគឺយើងបានប្រើប្រាស់ភាសាខ្មែររួចហើយដើម្បីធ្វើជាយានក្នុងការសិក្សាភាសាអង់គ្លេសចា៎ហើយភាសាបន្តទៀតគឺជាភាសាចុងក្រោយគេហៅថាក្រៀមភាសាគឺជាភាសាតាមតំបន់ឧទាហរណ៍ពាក្យសោមានន័យថាអស់កម្លាំងនៅក្នុងខេត្តបាត់ដំបងអញ្ចឹងក្រៀមភាសាហ្នឹងគឺគេភាសាតាមតំបន់នីមួយៗអញ្ចឹងគ្រប់តំបន់ទាំងអស់តែតែមានក្រៀមភាសារបស់ខ្លួនហើយគ្រាន់ថាភាសានីមួយៗហ្នឹងគឺខុសគ្នាហើយវាអាស្រ័យវាខុសគ្នាអាស្រ័យទៅតាមបរិបទកន្លែងដែលមនុស្សរស់នៅចាអញ្ចឹងចំពោះសំណួរទី2នាងខ្ញុំសូមបញ្ចប់តែត្រឹមនេះហើយបន្តទៀតយើងចូលដល់សំណួរទី3
นูที่3บ้องรัตนาบ่าสําหรับสนูที่3นี่ได้គេสู้ថាតើភាសាខ្មែរមានប្រវត្តិដូចម្តេចខ្លះបាទចំពោះសំណួរនេះឆ្លើយថាភាសាខ្មែរជាភាសាដែលមានកំណើតដំណើរគ្នានឹងមនុស្សអញ្ចឹងបានន័យថាភាសានេះកើតឡើងតាំងពីមនុស្សក៏កើតឡើងមកដែរហើយយ៉ាងណាមិញប្រវត្តិសាស្ត្រខ្មែរបានចែងថាជាតិខ្មែរមានតាំងពីយូរយារណាស់មកហើយប្រមាណជា 3,000 ឆ្នាំមុនពុទ្ធសករាជគឺជាជាតិសាសន៍ធ្លាប់មានអរិយធម៌រុងរឿងក្នុងចំណោមតាអង អីត្រូវនិយាយនៅក្រុមយើងពីខំបើអស់ហើយយើងតែឈប់ត្រៃពូអ៊ីនធឺណិតរបស់ខ្ញុំហ្នឹង slow បន្តិចចាបងហើយនៅអង và ông ấy không đã và vì không tập lọc mau vinh máu hay dương tập lọc nia ba trăm gram một tập lọc nia ba được không chàng chàng nhân stop xe này cô chàng là ngay stop xe đi công tử là hay trai nhận phụ nhân làm một bạn nhóm slow này cô slow nữa tự đơn lại tự làm mỗi phần phần cho họ cao phần thả phần chạy cực cực màu ấy còn hai tụ lá đang đồng đồng nè tụ lá này khang ô khiến này cụ họ đó có chỗ bằng ta lỡ dân bình thường tới lỡ trong công dân dẫn đấu ai chân bị miệt thiên đường bán bên này cụ dạ bạn này cũng chỉ biết bạn này cũng điên à chặt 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 đó